Okay, hello everyone. សួស្តីអ្នកនរគ្នាសុខសប្បាយដែរទេថ្ងៃនេះបាទអញ្ចឹងជួបជាមួយលោកគ្រូទៀតហើយទាក់ទងនឹងការរៀនអាននិងការបកប្រែភាសាអង់គ្លេសណាបាទអញ្ចឹងនេះគឺជាចំណងជើងអត្ថបទកាសែតមួយដែលលោកគ្រូដកសំចេញពីកាសែតណាខ្មែរថែមបាទនេះគេដាក់ចំណងជើង Show me final spot uncertain for Cambodia បាទខ្ញុំមើលតើអត្ថបទទាំងមូលហ្នឹងមានន័យយ៉ាងណាណាអញ្ចឹងមុននឹងចាប់ដើមរៀនអាននិងបកប្រែបាទលោកគ្រូសំណូមអារម្មណ៍របស់គ្នាទៅសិក្សាទៅលើ vocabulary របស់គ្នាបាទនេះគឺជា vocabulary ដែលយើងអ្នកគ្នាត្រូវសិក្សាណាបាទគឺមានរហូតដល់18 words បាទ18ពាក្យបាទអញ្ចឹងមុនចាប់ដើមបាទលោកគ្រូសូមការលើកទឹកចិត្តពីអ្នកសិក្សាទាំងអស់គ្នាណាតាមរយៈការជួយចុច subscribe ចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីទៀតពីលោកគ្រូផងដែរបាទសូមអរគុណណាអូខេអញ្ចឹងទី1គឺពាក្យ spot បាទ spot បាទ spot គឺជាណោនយើងบอกថាកន្លែងឬចំណុចឬក៏សញ្ញាស្នាមបាទ spot uncertain បាទ uncertain បាទគឺមិនប្រកបឬក៏មិនច្បាស់ណាdefeated បាទ defeated នេះគឺមកពី defeat បាទគឺជ័យជំនះឬក៏ឈ្នះអូខេ the next word is qualifying round បាទ qualifying round ណាបាទយ៉ាងណា round គឺចំនួនទឹកណាបាទឬក៏វគ្គបាទអញ្ចឹងពាក្យនេះបញ្ចូលគ្នាqualifying round នេះមានន័យគឺវគ្គជំរុះអញ្ចឹងពាក្យថ្ងៃនេះគឺពាក្យច្រើនតកតងផ្នែកកីឡាណា came into បាទ came into មកពាក្យ come into បាទ into បាទគឺចូលមកដល់មិនចូលដល់កន្លែងឬទីតាំងថ្មីណាមួយណាបាទឬក៏មានអតិពលបាទ quad បាទ quad បាទគឺក្រុមកីឡាករmidfielder បាទ midfielder គឺកីឡាករណាគឺក្រុមខ្សែបម្រើអូខេ and passing the ball បាទ passing the ball មានន័យយើងបកថាការបោះបាល់ការបញ្ជូនបាល់ណាបាទ passing the ball dominated បាទ dominated គឺមកពី dominate បាទត្រួតត្រាណាត្រួតត្រាកាន់កាប់បាទ mark from the boot បាទ mark from the boot of something មានថាសម្គាល់នៃការចាប់ផ្ដើមបាទសម្គាល់នៃការចាប់ផ្ដើមwas in front នេះគឺ was នេះគឺមកពីគេសព្ទ to be បាទអញ្ចឹង be in front មាននាំមុខបាទនាំមុខគេណាជាមួយក្នុងអត្ថបទយើងហ្នឹងគេទាំងកីឡាហ្នឹងក្រុមណានាំមុខគេបាទអូខេ boost ball position បាទ boost គឺជំរុញណាជំរុញឲ្យ ball position នេះមានន័យថាគឺយើងកាន់កាប់បាល់មានអញ្ចឹងមានន័យគឺជំរុញណាជំរុញឲ្យមានការគ្រប់គ្រងបាល់ឲ្យបានល្អណាបាទ boost ball position pitch បាទ pitch បាទគឺទីលានប្រកួតណាបាទ substitute អ្នកជំនួសណាអ្នកជំនួស slips to បាទ slip to បតរអលឬក៏ធ្លាក់ចូលមកtake on បាទ take on នេះគឺយើងបត់ប្រកួតប្រឆាំងនឹងtoughest បាទគឺមកពី tough បាទ tough នេះគឺដែលធន់រឹងឬក៏ស្វិតណា opponent ហ្នឹងគឺគូប្រជែងបាទអញ្ចឹងនេះគឺជា vocabulary ណានៅក្នុងអត្ថបទមួយហ្នឹងហើយសង្ឃឹមថាវានឹងផ្ដល់ស្រាប់ប្រយោជន៍សម្រាប់អ្នកសិក្សាទាំងអស់ណាយកទៅប្រើប្រាស់តាមតម្រូវការបាទអញ្ចឹងកុំឲ្យខាតពេលវេលាអ្នកទាំងអស់គ្នាបាទអញ្ចឹងគឺសូមនាំអ្នកគ្នាទៅរៀនអាននិងបកប្រែជាមួយលោកគ្រូណាបាទអញ្ចឹងយើងមើលគេថា show me final spot uncertain for Cambodia បាទមានន័យម៉េចបាទយើងបកកន្លែងនេះមុនណាបាទ
យើងបកថានេះ spot នេះមានថាចំណុចឬក៏ទីកន្លែងបាទទីកន្លែងបាទពាក់កណ្ដាលផ្ដាច់ព្រាត់គឺមិនប្រកបជាទេសម្រាប់ប្រទេសកម្ពុជាបាទអញ្ចឹងការប្រកួតបាល់ណាបាទដែលអាចឈានទៅដល់ទីផ្ដាច់ពាក់កណ្ដាលផ្ដាច់ព្រាត់ហ្នឹងគឺមានភាពមិនប្រកបវិជាទេបាទមិនប្រកបប្រជាទេចំពោះប្រទេសកម្ពុជាបាទមានរឿងអីបាទអញ្ចឹងយើងតាមដានទាំងអស់គ្នាណាតើវាយ៉ាងម៉េចបានមិនច្បាស់លាស់សម្រាប់ប្រទេសយើងបាទ Cambodia's national football was defeated by Myanmar in the third match of the qualifying round in the group stage, which has put the semi-final one step further away. បាទយើងអានត្រឹម full stop ហ្នឹងយើងមើលវាថាម៉េចនេះយើងបក national football នេះមុនណាគឺមានន័យថាបាល់ទាត់ថ្នាក់ជាតិរបស់ប្រទេសកម្ពុជានេះគឺត្រូវបានយកជីជំនះដោយប្រទេសមីយ៉ាន់ម៉ាអូខេអញ្ចឹងដោយសារយើងបាទប្រកួតមិនបានទទួលជោគជ័យទេណាគឺជាជំនះបានទៅលើប្រទេសមីយ៉ាន់ម៉ាបាទនៅក្នុងការប្រកួតលើកទី3បាទនេះ in the third match បាទការប្រកួតលើកទី3នៃវគ្គជម្រុះបាទវគ្គជម្រុះណានៅក្នុងក្រុមដែលត្រូវទាត់ណាបាទនៅក្នុងក្រុមបាល់ទាត់ណា group stage គឺក្រុមកីឡាដែលត្រូវយើងធ្វើការប្រកួតជាមួយនឹងហ្នឹងដែលបាទគឺពិពណ៌នាបាទដែលយ៉ាងម៉េចដែលបានដាក់មួយជំហានមានបែបដែលបានដាក់វគ្គផ្ដាច់ពាក់កណ្ដាលផ្ដាច់ព្រាត់ហ្នឹងទៅឆ្ងាយមួយជំហានបន្ថែមទៀតបាទឲ្យប្រទេសកម្ពុជាអញ្ចឹងឲ្យយើង The 2-0 defeat at the hands of the Myanmar team has made the semi-final more uncertain for the kingdom after yesterday's game at the National Olympic Stadium. បាទអញ្ចឹងការឈ្នះ2-0បាទដែលស្ថិតនៅកណ្ដាប់ដៃនៃប្រទេសមីយ៉ាន់ម៉ានៃក្រុមប្រទេសមីយ៉ាន់ម៉ាគឺបានធ្វើឲ្យពាក់កណ្ដាលផ្ដាច់ព្រាត់ហ្នឹងគឺមានភាពមិនច្បាស់លាស់ថែមទៀតសម្រាប់ប្រទេសកម្ពុជាយើងហ្នឹងបាទបន្ទាប់ពីយ៉ាងម៉េចនេះបន្ទាប់ពីកីឡាពីការប្រកួតនៅឯពហុកីឡាអូឡ িম্প ពិកជាតិកាលពីម្សិលមិញបាទ Cambodia came into the game with a few changes to the squad against Myanmar បាទយើងធ្វើសុបប៉ុណ្ណាយើងบอกว่าប្រទេសកម្ពុជាបានចូលដល់ស្ថានភាពថ្មីមួយបាទដល់ការលេងបាទចូលដល់ចំណុចការលេងកីឡាចំណុចថ្មីមួយបាទចំណុចថ្មីមិនជាមួយនឹងការផ្លាស់ប្ដូរបន្តិចបន្តួចបាទចំពោះក្រុមកីឡាករប្រឆាំងទៅនឹងប្រទេសមីយ៉ាន់ម៉ាបាទokay midfielder Min Ratanak from Preah from Preah reach Svay Rieng and Rotona of Visakha had their first chance of playing in the starting lineup of the first 11. មានថានេះ midfielder ហ្នឹងគឺអ្នកក្រុមកីឡាករផ្នែកខ្សែបម្រើលោកមានរតនៈហ្នឹងគឺមកពីព្រះខ័នរាជស្វាយរៀងហើយនឹងសរតនាមកពីក្លឹបវិសាខាហ្នឹងគឺពួកគាត់ហ្នឹង
và cứ chỉ ở cả một bông rồi phục khi này cả lê nó cả chập đám chỉ chua chỉ crom này đọc mùi nè đầm bông và and the first half of the match didn't go well for the Cambodian side as the team made errors in defense and in the midfield, and they frequently lost positions and had difficulties passing the ball. បាទពាក់កណ្ដាលដំបូងនៃការប្រកួតបាទគឺពិតទៅមិនបានល្អទេdidn't go well បាទសម្រាប់ភាគីកម្ពុជាបាទ Cambodian side បាទនៅខណៈពេលដែលក្រុមកីឡាករយើងហ្នឹងគឺធ្វើឲ្យមានកំហុសក្នុងផ្នែកការពារណាហើយនឹងខ្សែបម្រើនៅកណ្ដាលបាទហើយពួកគេជាញឹកញយគឺបាត់បង់ការគ្រប់គ្រងបាល់បាទហើយមានការពិបាកក្នុងការបញ្ជូនបាល់បន្តបាទពិបាកMyanmar dominated the first half and found their first goal at the 13 minutes mark from the boot of Hein Ong, and another goal in the 38th minute was scored by Ketsu. At the end of the first half, Myanmar was in front 2-0. បាទប្រទេសមីយ៉ាន់ម៉ាគឺគាត់ធ្វើការត្រួតត្រាបានទៅលើពាក់កណ្ដាលដំបូងបាទពាក់កណ្ដាលប្រកួតដំបូងហើយបានរកឃើញនៅពិន្ទុមួយគ្រាប់របស់គេដំបូងនៅនាទី13បាទទី13ដែលសម្គាល់ឬបង្ហាញពីការចាប់ផ្ដើមបាទពីការចាប់ផ្ដើមដោយលោក Hein Ong ហើយមួយគ្រាប់ផ្សេងទៀតបាទគឺនៅក្នុងនាទី38គឺទទួលបានពិន្ទុបាទដោយកីឡាករ Tetsu បាទនាទីបញ្ចប់នៃពាក់កណ្ដាលបទដំបូងបាទទី1ហ្នឹងពាក់កណ្ដាលនៃការប្រកួតជាលើកទី1ហ្នឹងគឺមីយ៉ាន់ម៉ាគឺនាំមុខ2-0បាទIn the second half, Cambodia changed to midfielders, okay, hoping to boost the ball position in that part of the pitch. Okay, but the new substitute failed to make the difference. By the end of the match, Cambodia lost to Myanmar 2-0 and losing another 3 important points in the group stage. នៅពាក់កណ្ដាលនៅពាក់កណ្ដាលប្រកួតនៅម៉ោងទី2ឬក៏តង់ទី2ពាក់កណ្ដាលក្នុងពាក់កណ្ដាលប្រកួតនៅក្នុងម៉ោងទី2បាទប្រទេសកម្ពុជាបានធ្វើការផ្លាស់ប្ដូរបាទខ្សែបម្រើបាទ2នាក់បាទដោយសង្ឃឹមថាពួកគេអាចស្ទួយវាជំរុញឲ្យការគ្រប់គ្រងបាល់របស់ពួកគេហ្នឹងនៅក្នុងផ្នែកមួយនីតិទៀតហ្នឹងបាទដូរពីរសង្ឃឹមថាធ្វើបានល្អណាប៉ុន្តែអ្នកដែលផ្លាស់ប្ដូរពីរូបថ្មីនេះគឺបានបរាជ័យមិនបានធ្វើឲ្យមានភាពខុសគ្នានោះទេគឺហើយដូចទីបញ្ចប់នៃការប្រកួតប្រទេសកម្ពុជាគឺចាញ់បានទទួលបានចាញ់ណាទៅនឹងប្រទេសមីយ៉ាន់ម៉ា2-0ហើយបានបាត់បង់បាទចាញ់ហើយគឺបានបាត់បង់នៅពិន្ទុសំខាន់3ផ្សេងទៀតនៅក្នុងក្រុមប្រកួតហ្នឹងបាទបាត់3ពិន្ទុផ្សេងទៀតណា Indonesia now hence at the tops of the Group A tables as the side has won all 3 of its group stage matches. គេយើងអានប៉ុណ្ណឹងសិនគេថាឥឡូវនេះបកណៅនេះមុនណាឥឡូវនេះប្រទេសឥណ្ឌូនេស៊ីគឺបាន stand មិនថែណា stand គឺឈរបាទឈរនៅឯមានថាតារាង Group A កំពូលគេតែម្ដង
và nơi khả năng về đại crom bọc cột nó cứ bàn nè và chấm luôn bay này crom bọc cột rồi bọc luôn và chấm cứ bàn ca bọc cột trong một crom nó cứ cột nè bay ấy chứ cột lại lần tập A nó trong crom A nó cứ cột show để lịch bộ chính kỳ Myanmar moved into second place after defeating Cambodia in the same match. Và haiประเทศ Cambodia គឺប្រទេស Myanmar ហ្នឹងគឺគាត់បានចូលទៅក្នុងទីកន្លែងទី2បាទបន្ទាប់ពីឈ្នះលើប្រទេស Cambodia នៅការពីប្រកួតផ្សំមិញអញ្ចឹងបាទ Myanmar has only played 2 games while Cambodia has played 3 but the kingdom slipped into the third place អូខេប្រទេស Myanmar ហ្នឹងគឺគាត់បានលេងត្រឹមតែ2ប្រកួតទេខណៈពេលកម្ពុជាលេងដល់3ប្រកួតនោះប៉ុន្តែប្រទេសកម្ពុជាបានធ្លាក់បាទចូលទៅទីកន្លែងទី3ទៅវិញបាទអញ្ចឹងនៅក្រុម A ហ្នឹងវាមានលំដាប់យ៉ាងគេគឺឥណ្ឌូនេស៊ីទី2 Myanmar ទី3កម្ពុជាយើងនឹងបាទចូលទៅទី3ហើយ Cambodia's men football team will take on their toughest opponent Indonesia in their next match on May the 10th អញ្ចឹងប្រទេសកម្ពុជាមានជាក្រុមបាល់ទាត់បរោះកម្ពុជាហ្នឹងនឹងធ្វើការប្រកួតប្រឆាំងទៅនឹងគូប្រជែងដ៏ស្វិតស្វាញបំផុតគឺប្រទេសឥណ្ឌូនេស៊ីណាបាទនៅការប្រកួតលើក្រោយរបស់ពួកគេទៀតនៅថ្ងៃទី10បាទខែឧសភាបាទអញ្ចឹងនៅប្រកួតមកតង់ទៀតណាបាទនេះគឺជាការរៀនអាននិងការបកប្រែណាបើសិនជាមានលើលុះខ្វះខាតយ៉ាងណាក៏សូមអធិស្ឋានពីអ្នកទាំងអស់គ្នាផងបាទជួយលោកគ្រូមានប៉ុណ្ណឹងទេបាទសូមអរគុណសូមជម្រាបលាបាទ